សាមនមានភ្ជាប់ភ្ជួរខ្លាំងណាស់ជីវិតយ៉ាងក៏ដូចឆ្នោដែរមានតង់ចិនស្លាប់ដូចភ្ជាប់ភ្ជួរបបោអសងខឹមគ្មានអ្នកណាពឹងផ្អើលគុំភ្លេចថាព្រះគ្រីគុំនៅជាមួយព្រះអង្គជួយអ្នកដែលមានកម្លាំងទន់ខ្សោយឲ្យត្រឡប់មកវិញរកព្រះគ្រីដែលជាជីវិតទុំចិត្តឲ្យព្រះគ្រីនូនចិត្តយើងពឹងផ្អែកលើព្រះគ្រីទុំចិត្តលើព្រះអង្គព្រោះទ្រង់ជាថ្មដារឹងមាំព្រះគ្រីជាព្រះម្ចាស់ព្រះគ្រីជាកម្លាំងទ្រង់ជាខែនដែលទ្រង់ជួយការពារយើងទោះតែនេះខ្ញុំទុំចិនថាជំនះនៅលើក្តីស្លាប់ធ្វើឲ្យយើងមិនភ័យខ្លាចឡើយពឹងផ្អែកលើព្រះគ្រីទុំចិត្តលើព្រះអង្គព្រោះទ្រង់ជាថ្មដារឹងមាំព្រះគ្រីជាព្រះម្ចាស់ព្រះគ្រីជាកម្លាំងទ្រង់ជាខែនដែលទ្រង់ជួយការពារយើងទោះតែនេះខ្ញុំទុំចិនថាព្រះគ្រីគង់នៅជាមួយយើងព្រោះព្រះអង្គមានជ័យជំនះនៅលើក្តីស្លាប់ធ្វើឲ្យយើងមិនភ័យខ្លាចឡើយជាព្រះជន្មដោយអំពើបាបរបស់យើងធ្វើឲ្យព្រះអង្គបានសោយក្តីលំបាកស៊ូទ្រង់រំទុំនៅលើឈើឆ្កាងដោយឈើឆ្កាងនៃទុក្ខលំបាករបស់ទ្រង់បានមកសង្គ្រោះយើងក្នុងទីងងឹតឲ្យមានជីវិតថ្មីឡើងចូលយើងកែប្រែចិនគំនិតថ្មីទទួលព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់គង់នៅជាមួយយើងឲ្យយើងមានក្តីសង្ឃឹមឡើងវិញកូនសូមអរព្រះគុណទៅដល់ព្រះជាម្ចាស់ដែលផ្ដល់ក្តីស្រឡាញ់ឲ្យយើងដោយ
ឲ្យមានជីវិតថ្មីឡើងចូលយ៉ាងកែប្រែចិនគំនិតថ្មីទទួលព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់គង់នៅជាមួយយើងឲ្យយើងមានក្តីសង្ឃឹមឡើងវិញដល់ជឿឆ្កាងនៃទុកលំបាករបងទ្រង់បានមកសង្គ្រោះយើងក្នុងទីងងឹតឲ្យមានជីវិតថ្មីឡើងចូលយ៉ាងកែប្រែចិនគំនិតថ្មីទទួលព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់គង់នៅជាមួយយើងឲ្យយើងមានក្តីសង្ឃឹមចូលយ៉ាងកែប្រែចិនគំនិតថ្មីទទួលព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់គង់នៅជាមួយយើងឲ្យយើងមានក្តីសង្ឃឹមឡើងវិញឲ្យយើងមានក្តីសង្ឃឹមឡើងវិញ ông cây cỏ nơi xa hết mi áo pre bovo Prem đột phung Trung xóm răng nhung ដើម្បីបំភ្លឺជនដែលវង្វេងមនុស្សក្នុងលោកាពេញដោយទងសោទ្រង់ចាត់ខ្ញុំមកសម្រាប់តងគេដោយសារហេតុនេះអោព្រះបវរខ្ញុំសែនត្រេកអរក្នុងព្រះជាម្ចាស់ នៅក្នុងព្រះនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធអាមែនសូមសេចក្តីសុខសាន្តរបស់ព្រះម្ចាស់គង់នៅជាមួយបងប្អូនហើយគង់នៅជាមួយវិញ្ញាណរបស់លោកផងសូមស្វាគមន៍និងជម្រាបសួរ បងប្អូនជាទីស្រឡាញ់ថ្ងៃនេះអាគមសកលនឹងថ្ងៃនេះសម្ដេចប៉ាបក៏នៅបើកនៅទីក្រុងរ៉ូមយើងចូលនៅក្នុងអភិវឌ្ឍជានេះដោយសូមព្រះជាម្ចាស់ប្រទានពរដល់ព្រះសាគមរបស់យើងទាំងមូលដល់ប្រទេសរបស់យើងនិងជាពិសេសនៅក្នុងខែដប់នេះដែលយើងសង្ឃឹម ព្រមបែនហើយយើងអាចជួបគ្នាយើងអាចអធិដ្ឋានបានយើងអាចទៅរៀននៅសាលាបានយើងអាចទទួលអប់រំជំនឿបានទោះជាយើងចូលនៅក្នុងអភិវឌ្ឍនេះដោយទទួលស្គាល់អំពើបាបរបស់យើងដោយទូលអង្គព្រះអង្គឲ្យព្រះអង្គជំរះ
ចិត្តកំណត់របស់យើងខ្ញុំដើម្បីថ្វាយពិពោជានេះដោយសូមរំខ្ញុំសូមតទួសារភាពចំពោះព្រះដ៏មានឫទ្ធិធានុភាពសពប្រការហើយចំពោះអស់បងប្អូនផងដែរខ្ញុំបានប្រព្រឹត្តអំពើបាបច្រើនដោយកាយវាចាចិត្តនិងដោយខានបំពេញកិច្ចការរបស់ខ្ញុំតើខ្ញុំអើយតើខ្ញុំអើយតើខ្ញុំអើយធ្ងន់ណាស់ហេតុនេះសូមព្រះនាងព្រហ្មចារីមារីអស់ទេវទូតនិងសន្តានបុគ្គលទាំងឡាយព្រមទាំងអស់បងប្អូនសូមជួយអង្គវត្តព្រះជាអង្គម្ចាស់ឲ្យខ្ញុំផង សូមព្រះដ៏មានជានុភាពសុប្រការសូមទ្រង់ព្រះមេត្តាលើកលែងទៅរំដោះបាបរបស់យើងខ្ញុំព្រមទាំងប្រទានឲ្យយើងខ្ញុំមានជីវិតរស់នៅអស់កលជានិច្ចផងអាមែនអោព្រះអម្ចាស់អើយសូមអាណិតអាសូរ ព្រះអង្គម្ចាស់អើយសូមអាណិតអាសូរ អូព្រះគ្រីស្ទអើយសូមអាណិតអាសូរ អូព្រះគ្រីស្ទអើយសូមអាណិតអាសូរ អូព្រះអម្ចាស់អើយសូមអាណិតអាសូរ អូព្រះអង្គម្ចាស់អើយសូមអាណិតអាសូរ ហើយយើងលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ សូមលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់នៅស្ថានដ៏ខ្ពង់ខ្ពស់បំផុតហើយសូមឲ្យមនុស្សលោកដ៏ជាទីស្រឡាញ់របស់ព្រះអង្គបានសេចក្តីសុខសាន្តនៅលើផែនដីយើងខ្ញុំសូមកោតសរសើរព្រះអង្គលើកដំកើងព្រះអង្គក្រាបប្រណិបាតព្រះអង្គលើកដំកើងសេរីរុងរឿងព្រះអង្គអូព្រះគុណព្រះអង្គដែលប្រកបដោយសេរីរុងរឿងដ៏ធំទូលំទូលាអូព្រះជាអង្គម្ចាស់ជាស្ដេចស្ថានបរមសូរហើយជាព្រះបិតាដ៏មានឫទ្ធិនុភាពសប្រការអូព្រះយេស៊ូវគ្រីស្ទជាអង្គម្ចាស់ជាព្រះបន្ត្រាតែមួយអូព្រះជាអង្គម្ចាស់ជាកូនជារបស់ព្រះជាម្ចាស់ជាព្រះបន្ត្រានៃព្រះបិតាព្រះអង្គដែលដ៏បាបនៃពិភពលោកសូមអាណិតអាសូរយើងខ្ញុំព្រះអង្គដែលដ៏បាបនៃពិភពលោកសូមទទួលពីអង្គវរយើងខ្ញុំព្រះអង្គដែលគង់ខាងស្ដាំព្រះបិតា
ណិតអាសូរយើងខ្ញុំអោព្រះយេស៊ូវគ្រីស្ទអើយមានតែព្រះអង្គទេជាព្រះដ៏វិសុទ្ធជាព្រះអង្គម្ចាស់ហើយជាព្រះដ៏ឧត្តមបំផុតព្រះអង្គរួមជាមួយនឹងព្រះវិញ្ញាណដ៏វិសុទ្ធក្នុងសេចក្តីរុងរឿងនៃព្រះបិតាអាមែនសូមបងប្អូនតាំងចិត្តអធិដ្ឋានអរព្រះជាម្ចាស់ដ៏សប្បុរសព្រះអង្គគង់នៅកាន់មុខនិងកាន់ក្រោយយើងខ្ញុំហើយបំភ្លឺយើងខ្ញុំឲ្យសម្រេចចិត្តយ៉ាងត្រឹមត្រូវលើគ្រប់កិច្ចការសូមព្រះអង្គថែរក្សាការពារយើងខ្ញុំជារៀងរហូតយើងទូលងវោព្រះអង្គដ៏រួមជាមួយព្រះយេស៊ូវជាព្រះគ្រីស្ទនិងជាអម្ចាស់យើងខ្ញុំអាមែនអត្ថបទទី1សូមថ្លែងព្រះគម្ពីរព្រះប្រាជ្ញាញាណខ្ញុំទូលអង្វរព្រះជាម្ចាស់ហើយព្រះអង្គប្រោសប្រទានឲ្យខ្ញុំមានសុភវិនិច្ឆ័យខ្ញុំទូលសូមព្រះអង្គក៏ប្រទានឲ្យខ្ញុំមានគំនិតនៃព្រះប្រាជ្ញាញាណខ្ញុំយល់ឃើញថាមានព្រះប្រាជ្ញាញាណប្រសើរជាងមានរាជបល្ល័ង្កនិងអំណាចគ្រប់គ្រងទៅទៀតបើប្រៀបទៅនឹងព្រះប្រាជ្ញាញាណខ្ញុំចាត់ទុកទ្រព្យសម្បត្តិទាំងអស់ថាគ្មានតម្លៃសូម្បីតែត្បូងពេជ្រដ៏មានតម្លៃក៏មិនអាចប្រៀបផ្ទឹមនឹងព្រះប្រាជ្ញាញាណបានដែរបើប្រៀបផ្ទឹមទៅនឹងព្រះប្រាជ្ញាញាណមាសទាំងអស់ក្នុងពិភពលោកទាំងមូលប្រៀបបីដូចជាខ្សាច់មួយក្តាប់តូចហើយប្រាក់ក៏ប្រៀបដូចជាភក់ដែរខ្ញុំស្រឡាញ់ព្រះប្រាជ្ញាញាណជាងស្រឡាញ់សុខភាពល្អនិងសម្ផស្សទៅទៀតខ្ញុំសម្រេចចិត្តយកព្រះប្រាជ្ញាញាណធ្វើជាពន្លឺនៃជីវិតរបស់ខ្ញុំព្រោះពន្លឺដែលចេញពីព្រះប្រាជ្ញាញាណមិនចេះស្រអាប់ឡើយព្រះប្រាជ្ញាញាណយាងមករកខ្ញុំទាំងនាំសម្បត្តិគ្រប់យ៉ាងនិងកាន់កោតទ្រព្យដ៏មានតម្លៃមកជាមួយខ្ញុំផងនេះជាព្រះបន្ទូលរបស់ព្រះជាអង្គម្ចាស់សូមអរព្រះគុណព្រះជាម្ចាស់សូមបងប្អូនបើកសៀវភៅរដូវធម្មតានៅទំព័រ107សូមណែនាំខ្ញុំឲ្យដឹងថាអាយុសង្ខារខ្ញុំអីលើកំណត់ប៉ុណ្ណាឲ្យត្រឹមត្រូវដើម្បីជាផ្លូវខ្ញុំរិះគិតសំដែងហាងរតីមេតា
ក្តីករណាដ៏ប្រសើរចំពុះខ្ញុំជាអ្នកបំរើខ្ញុំមានអំណរគ្រប់វេលាព្រះអង្គឲ្យខ្ញុំកាន់តង់ធំអូពេលច្រើនឆ្នាំខ្ញុំវេទនាសូមប្រឲ្យខ្ញុំផុនតង់ខាសំបីយូរយាយ៉ាងនោះដែរសូមសំដែងឲ្យខ្ញុំឃើញច្បាស់ពីការសង្គ្រោះឥតកែប្រែឲ្យកូនចៅខ្ញុំឃើញហូរហែភាពថ្កុំថ្កើងដែរនៃព្រះអង្គអោព្រះម្ចាស់អើយសូមសំដែងសេចក្តីស្រឡាញ់មកខ្ញុំផងសូមជួយពង្រឹងការទាំងពួងខ្ញុំឲ្យខ្ជាប់ខ្ជួនរៀងរហូត អត្ថបទទី2សូមថ្លែងលិខិតរបស់គ្រីស្ទូតប៉ូលផ្ញើជូនគ្រិស្តបរិស័ទជាតិហេព្រើរព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាព្រះបន្ទូលដ៏មានជីវិតនិងមានមហិទ្ធិឫទ្ធិមុតជាងដាវមុខពីរទៅទៀតព្រះបន្ទូលនេះចាក់ទម្លុះចូលទៅមាត់ព្រលឹងនិងវិញ្ញាណឲ្យដាច់ចេញពីគ្នាកាត់សន្លាក់ឆ្អឹងនិងខួរឆ្អឹងចេញពីគ្នាព្រះបន្ទូលវិនិច្ឆ័យឆន្ទៈនិងគំនិតនៅក្នុងជំរឿចិត្តមនុស្សគ្មានសត្វលោកណាមួយដែលព្រះបន្ទូលមើលមិនឃើញឡើយចំពោះព្រះនេត្ររបស់ព្រះអង្គអ្វីៗទាំងអស់នៅទទេឥតបិទបាំងសោះឡើយយើងត្រូវទូលរៀបរាប់ថ្វាយព្រះបន្ទូលពីគ្រប់កិច្ចការទាំងអស់នេះជាព្រះបន្ទូលរបស់ព្រះជាអម្ចាស់សូមអរព្រះគុណព្រះជាម្ចាស់ Alleluia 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 នាងដែលចិត្តជាអ្នកក្រកសត់ពិតជាបានសុភមង្គលត្បិតគេទទួលព្រះរាជនៃស្ថានបរមសុខហើយ Alleluia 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 សូមព្រះមេចាស់គង់នៅជាមួយបងប្អូន ហើយគង់នៅជាមួយវិញ្ញាណរបស់លោកផង សូមថ្លែងព្រះគម្ពីរដំណឹងល្អទៅដោយសន្តម៉ាកុស សូមលើកដំកើងសេរីរុងរឿងនៃព្រះជាអង្គម្ចាស់ ព្រះយេស៊ូវកំពុងចេញដំណើរទៅមានបរិមម្នាក់រត់មកដល់លូតជង្គង់ចុះទៅមុខព្រះអង្គហើយទូលថាលោកគ្រូដ៏សប្បុរសអើយតើខ្ញុំត្រូវធ្វើអ្វីដើម្បីឲ្យទទួលជីវិតអស់កលជានិច្ចទុកជាមរតកព្រះយេស៊ូវមានព្រះបន្ទូលតបថាហេតុអ្វីបានជាអ្នកថាខ្ញុំសប្បុរសដូច្នេះក្រោយពីព្រះជាម្ចាស់មួយព្រះអង្គគ្មាននរណាម្នាក់សប្បុរសឡើយអ្នកស្គាល់វិន័យស្រាប់ហើយថាកុំសម្លាប់មនុស្សកុំប្រព្រឹត្តអំពើពិតក្បត់កុំលួចទ្រព្យសម្បត្តិគេកុំនិយាយកុហក
ធ្វើឲ្យគេមានទោសកុំកាយប្រវាច់យកសម្បត្តិនរណាសោះឡើយចូលគោរពមាតាបិតាបរនោះទូលព្រះអង្គថាលោកគ្រូខ្ញុំបានប្រព្រឹត្តតាមវិន័យទាំងនេះតាមពីក្មេងមកព្រះយេស៊ូវតតមើលទៅគាត់ហើយមានព្រះハរតីស្រឡាញ់គាត់ព្រះអង្គមានព្រះបង្គទូលថានៅខ្វះកិច្ចការមួយទៀតដែលអ្នកមិនទាន់ធ្វើគឺអញ្ជើញទៅលក់អ្វីដែលអ្នកមានរួចចែកឲ្យជុំក្រីក្រទៅធ្វើដូច្នេះទើបអ្នកមានសម្បត្តិសុខបន្ទាប់មកសូមអញ្ជើញមកតាមខ្ញុំកាលបរនោះឮដូច្នេះគាត់ធ្លាក់ទឹកមុខស្រពោនហើយវិលត្រឡប់ទៅវិញទាំងព្រួយចិត្តត្បិតគាត់មានទ្រព្យសម្បត្តិយ៉ាងច្រើនណាស់នេះជាព្រះបង្គទូលដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទជាអម្ចាស់សូមកោតសរសើរព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទ Alléluia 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 លោកគ្រូដ៏សប្បុរសអើយតើខ្ញុំត្រូវធ្វើអ្វីដើម្បីឲ្យទទួលជីវិតអស់កលជានិច្ចទុកជាមរតកបងប្អូនជាទីស្រឡាញ់សំណួរដែលយើងស្ដាប់ថ្ងៃនេះជាសំណួរដែលណែនាំឲ្យយើងចូលនៅក្នុងរឿងសារៈសំខាន់បំផុតនៃជីវិតរបស់យើងលើផែនដីនេះគោលដៅនៃជីវិតអនាគតនៃជីវិតយើងផ្លូវនៃជីវិតទៅដល់ណានឹងបរនោះដែលសួរដល់ព្រះយេស៊ូវត្រូវធ្វើអ្វីដើម្បីឲ្យទទួលជីវិតអស់កលជានិច្ចទុកជាមរតកណែនាំឲ្យយើងយល់ថាអនាគតរបស់យើងគោលដៅនៃជីវិតរបស់យើងគឺអីទទួលជីវិតអស់កលជានិច្ចជាមរតកសំណួរដែលត្រូវតែណែនាំឲ្យយើងគិតពិចារណានឹងជាពិសេសពីប៉ុន្មានខែដែលយើងភ្ជាប់ជាមួយ COVID-19 ដែលយើងឃើញនៅក្នុងប្រទេសកម្ពុជាប៉ុន្តែនៅក្នុងពិភពលោកមានជាង4លានអ្នកកន្លះដែលបានទទួលមរណភាពដោយសារ COVID-19 នឹងពេលយើងនៅឃើញមានកូនក្មេងមានអ្នកជំងឺនៅក្មេងៗដែរកូនក្មេងដោយសារខ្វះម្ហូបអាហារដោយសារខ្វះគ្រូពេទ្យដើម្បីព្យាបាលឬដោយសារសង្គ្រាមដែលទទួលមរណភាពមុនអាយុកំណត់អាយុណែនាំមកយើងត្រូវតែយល់សំណួរនេះមិនមែនសំណួរសម្រាប់ចាស់សំណួរនេះមិនមែនសម្រាប់មនុស្សដែលកំពុងរស់នៅក្នុងដំណាក់កាលចុងក្រោយនៃជីវិតផ្ទាល់ខ្លួនដោយសារចិត្តពុតអាយុសំណួរនេះជាសំណួរសម្រាប់យើងទាំងអស់គ្នាពីថ្ងៃដែលយើងបានទទួលពិធីជាមួយទឹកយើងបានសុំជំនឿដើម្បីអីសុំជំនឿដើម្បីទទួលជីវិតអស់កលជានិច្ចនឹងសំណួរដែលមានថ្ងៃនេះសម្រាប់យើងតែយើងធ្វើដូចម្ដេចដើម្បីទទួលជីវិតអស់កលជានិច្ចមិនទុកសំណួរនេះសម្រាប់ចាស់ជរាតាមពិតនៅក្នុងព្រះសាគមកាតូលិករបស់យើងឃើញយើងមានទាំងក្មេងទាំងយុវជនទាំងយុវនារីទាំងមនុស្សពេញវ័យដែលចូលអភិបូជាជារៀងរាល់អាទិត្យដែលស្ដាប់ព្រះបង្គទូលជារៀងរាល់អាទិត្យព្រះបង្គទូលដ៏មានជីវិតដូចយើងបានស្ដាប់ក្នុងអត្ថបទទី2ថ្ងៃនេះជាព្រះបង្គទូលដ៏មានជីវិតដែលមុតជាងដាវមុខពីរទៀតព្រះបង្គទូលដែលណែនាំមកយើងភ្ញាក់ស្មារតីពីមួយថ្ងៃទៅមួយថ្ងៃហេតុនេះហើយជំនឿរបស់យើងសាសនារបស់យើងមិនទុកសម្រាប់ចាស់ដែលចង់ធ្វើបុណ្យនៅក្នុងកន្ទុយនៃជីវិតរបស់គេផ្ទាល់ផ្ទុយទៅវិញជាសាសនាដែលចូលនៅក្នុងជីវិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃដើម្បីណែនាំមកយើងគិតពិចារណាមូលហេតុខ្ញុំដើរតាមព្រះយេស៊ូវមូលហេតុខ្ញុំបានចូលនៅក្នុងព្រះសហគមន៍មូលហេតុខ្ញុំបានសុំពិធីជាមួយទឹកឯចម្លើយយើងមានដោយសារខ្ញុំសុំមានជំនឿនឹងជំនឿណែនាំមកខ្ញុំទទួលជីវិតអស់កលជានិច្ចនេះជាគោលដៅនៃជីវិតរបស់យើងទោះជាបងប្អូនជាទីស្រឡាញ់ថ្ងៃនេះសំណួរដែលយើងស្ដាប់ជាសំណួរដែលណែនាំឲ្យយើងចូលនៅក្នុងអ្វីដែលសំខាន់បំផុតសម្រាប់ជីវិតរបស់យើងអ្វីដែលជាសារៈសំខាន់
สำหรับชีวิตของบุญปัจจุบันนี้นั่นเป็นยังสดับชมไล่ยังดังท่าที่มุยยังโดดบอมปูนยังเดลกันเซลพรัมพระเฮลคินีได้commeสำหรับมนุษย์ comme proprette un peu peut kbot comme lui trois sambat roboke comme niei koho comme kai provan yok sambat na solai nang som korup mieda beida ni chia vinay mulatan tiang pram del yon thotay yok chatukda dambay da tam pre Yesu men dambay da tam pre chimcha nang chepise dambay rokken tivet okal tiene Pontani attend le moment. Tant peu près Jésus traîni, n'a noa moyen que picharona taim tiet. Dans sa borohnu del ban korup vinei pidam riemo pi quat ne kmeng mokmele quat ket kom opi samate piep. Ponte quat sda prebong tout le mouy del n'a noa moi quat pruichet ne prebong tout ni sera piung traîni. Ne kfa keika mouy tiet. Del log men toan feu que anchung to lo veille del moksam anchung moktam kiom. De ce ne croni yemin chom not pido som kan. Que timui dambei to tul tivet okal tianit yemenai pchoab timui troab sambat nei lokei. Menai choab doi min chet loplon. Chong ban promol sera piung taim tiet nang taim tiet. Ptui te win ne pel preisuta som lo troab som batte o nang chai dol nu krei kro mineta nai noa mo yung ket dol bonpo na etiet tianit. Nai noa mo yung chai krum lek chimui monu del kwa chiran chiang yung tiet. To si como yung to chimunu del pupen doi chet loplon chang min troab som bat yang chiran. To si preisu rum lekni. Poteni tapenang atuan le momte. Trong khói pre Yesu nai noa mo yung da tam pre Yesu temedong. Dochne presen ba yung picharna on pi domna del boronu trotait feu d'un beit totul tivet okal tianit timorodo timui pre Yesu kunang. D'un beit totul tivet okal tianit timui pre Yesu kunang. Timui korup vinei do som kan comme som lap. Comme proprette un peu kbot, comme lui trois sambatke, comme niei koho, som korup mida beida. Ni tia veida lien tokat feu de bei ru no yang sokodom romonie pour pein doi segedei soksan ne krong sonkum. Ba. De bei ru ne krong sonkum, pour se bei yung te oknir, yung korup mulatan neng vineini, sonkum robo yung sotei segedei sok. Doi sa yung deng ta yemen som lapke, yemen proprette un peu kubot chimui bidei popunyung, yemen lui troab sambatke, yemen ye koho, yung korup mida beida, lo mom de bei oi sonkum robo yung, ai min segedei sokmen. Ponte atuan lo mom te. Doi sa chomnot mui tiet ku yung tue doit medei de bei kat dol bampona etiet. Dol bampona etiet el kompon piba. Dus in mentai nai noam o yemin tumnik tumnong yang school chimui anekdotei o yung che korup tua me vinei o che korup selatoa o yung che ne keun do min chet anet meta dol bonpona etiet dot pre Yesu min pre harutei meta dot pre Yesu etrani yung bansda piek mui del nai noam o yung trotei kok dau menten pre Yesu min pre harutei srolain koat Ne pel nu pre Yesu tot multe quat. Nang pre Yesu min pre harutei srolain quat. Mun pre Yesu obrum taim tiet. Nang obrum ei o yung che ne keun dol bonpona etiet. O che ne keun dol munu del kompon kfa, munu del piba. O min chet anet meta dol nekdotei. Poteni tapenang atuan le momte. De bei ruh no knong segedei sok no knong chet roboyung. Yung korup vinei dan bei oi sankum robo yung mien sokodom romonie. Yung ne keun dol bonpona etiet del minchet anet meta. Nang yung yok pre Yesu tir tipeng temdong. No pel yung lo troab sambat robo yung te ta yung te ei yung da tam pre Yesu. Bon tuap mo sem anchung mok tam knyom. Eni yung lang do kumpulai. O yol ta tivet robo yung plutra Ni tir segedei sok del yung rokeun, do sa yung triem kloen,
de bij totul tivet okkal tianit. De je bamboon tiatis rolijn, tivet roboyung, mentai pchoab ne knonga sankum pachebonita peneng. Ponte tivet roboyung troka pchoab chimui pre Yesu del kong ne chimuyung et chimui pre chimcha del ne tan boromesok. Heit ni hai, tivet roboyung menaitai totul kat chinchem pi sankum pacheboni, ponte trotai totul chinchem ne kron plavignen, tam prebongtul robo pre chimcha, do yung sdap trani, prebongtul domien tivet, prebongtul del mot tieng dau mukpi teotiet, prebongtul del nei noa moyen pies mardei tiernit, prebongtul del melkeun roboyung yang chiro bonpot, prebongtul del nei noa moyen teotiet monutote, ne mu pre Yesu temedong. Ni tier prebongtul del nei noam, oyung tutul tivet okkal tiernit. Ne krong rodau covid op ramboun kon lo mo, yung keun, tivet roboyung, do tier tivet chong yet chong ol, que ton piyung klunaing chirantieng. Pontai loni dol pelvelier. Dol pelvelier del yung pies mardei satiert mei. Dol pelvelier del yung yolta presen ba yung men yo prebongtul tier tipeng, yung fedot medein de beito tul tivet okkal tiernit. Dol pelvelier den beine keun dol bonpon a etiet den minchet anet meta taim tiet. Tipise ne klon kai dop ni. Kai dop del nai noam o yung to tier nek proka dom neng la a. Kai dop tier kai del yung korup atet kroi, atet tibei, tie kai del yung tie Chris Borisat picharna, tau kiom fedot medei den bei prokat domneng la a. Ponte den bei prokat domneng la a, yang trum trau, dot kiom ban bon plus atet mun, yen troka rien de bei rum doi rum ru chi mui pre Jesusen, yen fe yamei den bei nie yon pi prebong tu lobo pre chimcha. Presen ba yemen korup toi me vinei pong. Presen ba yen atminchet anet meta dol bonpon a etiet. Presen ba yemen pchoap chi mui pre Jesu ptoal del tiatipeng roboyung, yen fe dot medei den bei pdol sakei piep, en pi prebong tul domien tivet neng. De che kaini, yen yokchet tuk da, den bei rien rum ru chi mui pre Yesu, den bei rien rum ru chi mui prenyin mari neng santei beaucoup yang chiran, et kani yang sabaichet del yem pchoap chi mui vihir del yem min ka korup santei Teresa nei prekoma Yesu, del tia upakarei nei ka proka domneng la a, tu bei kwat ne knong wat aram som ngat robo kwat o mui tivet, ponte kwat pchoap chi mui pre Yesu, kwat pchoap chi mui toame vinei robo pre ong, kwat pchoap chi mui bongsrei a etiet ne knong aram kwat, nei noa moi kwat to tir saksei, do pet prakot men, nei prebong tul robo pre chimcha, prebong tul dei min tivet. Bon po tir tis rolain treni del tir trai ti dop, kai dop, a nieta tir trai la a, ponte men ni tapeneng, ku trai del sandai pap Francisco no tikron Rome, bag mohasonibat del nai noam oi presahakum da rum ti mui knir. Tfe domna rum ti mui knir ti Chris Borisat, rum ti mui knir ti mui sankum, nang ti pise rum ti mui knir ti mui pre Yesu. Nang pumpie ni mui ne krompi poplok atat kraoi yen trote bag mohasonibat ni dai. Dus altijd kraai, mon pramboen, ne pel kiam tfa pipotier, kiam neng bak, dan bei o jung te oknier, ne kron pitch nam kan muk, pipi puan ma pei mui, dol pipuan ma pei bei, rum ti mui samdai pap, rum ti mui presa kum ni mui, dal mi ne kron pipo plok, doi deng ta min pumpi, tieng bun puan pram roi, tu tieng pipo plok, jung te domna, ti mui knir. Ti mui knir ti moha krusa Chris Borisat, ti mui knir ne krong sankum pacheboni, ti mui knir ti mui pre Yesu, ben bei proka en pi prebongtul domien tivet. Ne pel ni jung, tout langvo previen dovisot. Oi previen dovisot bon plus jung, den bei o jung to tir saksei, nei domneng la aneng, tam roye, robieb del jung ruh no, korup toa me vinei robo pre ang, anet meta dol bonpon a etiet tiernit, neng pchoap ti mui pre Yesu tiernit. Amen.
ហើយយើងបន្តដោយប្រកាសជំនឿរបស់យើងទៅលើព្រះជាម្ចាស់ដែលជាព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធខ្ញុំជឿលើព្រះជាម្ចាស់ជាព្រះបិតាដ៏មានឫទ្ធានុភាពសពប្រការជាព្រះបង្កើតមេឃនិងដីខ្ញុំជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រាតែមួយនៃព្រះបិតាហើយជាព្រះអម្ចាស់យើងខ្ញុំព្រះអង្គមានកំណើតជាមនុស្សដោយសារព្រះវិញ្ញាណដ៏វិសុទ្ធហើយទ្រង់បានប្រសូតពីព្រះនាងព្រហ្មចារិនីម៉ារីព្រះអង្គបានសោយទុក្ខលំបាកនៅជំនុំលោកប៉ុនស្ពីឡាតព្រះអង្គត្រូវគេឆ្កានសោយទីវង្គតហើយព្រះសពព្រះអង្គត្រូវគេបញ្ចូលក្នុងរោងថ្មមួយព្រះអង្គបានយាងចុះទៅស្ថានក្រោមលុះដល់ថ្ងៃទី3ព្រះអង្គមានព្រះជន្មរឡើងវិញពីចំណោមមនុស្សស្លាប់ព្រះអង្គបានយាងឡើងស្ថានបរមសុខទៅគង់កាន់ស្ដាំព្រះបិតាចូលមានឫទ្ធានុភាពសពប្រការព្រះអង្គនឹងយាងមកវិញដើម្បីវិនិច្ឆ័យមនុស្សទាំងរស់ទាំងស្លាប់ខ្ញុំជឿលើព្រះវិញ្ញាណដ៏វិសុទ្ធខ្ញុំជឿលើព្រះសហគមន៍កាតូលិកដ៏វិសុទ្ធនិងសារភាពរវាងជនដ៏វិសុទ្ធទាំងឡាយខ្ញុំជឿថាមានការលើកលែងទោសមនុស្សឲ្យរត់ពីបាបហើយរូបកាយមនុស្សនឹងរស់ឡើងវិញព្រមទាំងមានជីវិតរស់នៅអស់កលជានិច្ចផងអាមែនសូមបងប្អូនតាំងចិត្តអធិដ្ឋានទូលងវព្រះជាម្ចាស់ឲ្យមានពលប្រយោជន៍ដល់មនុស្សទាំងអស់នៅលើផែនដីនេះជាពិសេសនៅសង្គមយើងបច្ចុប្បន្ននេះដែលយើងសង្ឃឹមយើងឲ្យបើកសាលាវិញបើកជីវិតរបស់យើងប្រចាំថ្ងៃសត្យថ្មីបពុតព្រះបិតាជាអម្ចាស់គុណសូមអរព្រះគុណព្រះអង្គគ្រប់ព្រះអំណោយទានដែលព្រះអង្គបានប្រទានមកកូនម្នាក់សូមព្រះអង្គបន្តថែរក្សាយើងខ្ញុំទាំងជំនឿសេចក្តីស្រឡាញ់ជាពិសេសសេចក្តីសង្ឃឹមនៅក្នុងដំណើរជីវិតប្រចាំថ្ងៃហើយកូនក៏សូមអង្វរព្រះអង្គសូមព្រះអង្គប្រទាននូវសុខភាពល្អបរិបូរណ៍ប្រាជ្ញាឆ្លៀសវៃកម្លាំងចិត្តរឹងមាំដល់សម្ដេចបាបលោកអភិបាលទាំងអស់ជាពិសេសលោកអភិបាលអូលីវីយ៉េជាអភិបាលព្រះសហគមន៍យើងខ្ញុំនិងអស់លោកបូជាចារ្យលោកឧបដ្ឋាបងប្រុសបងស្រីអស់អ្នកដែលមានតួនាទីផ្សព្វផ្សាយដំណឹងល្អរបស់ព្រះអង្គកូនសូមទូលអង្វរអូព្រះជាម្ចាស់កូនសូមអង្វរសូមទៀងព្រះកាស្ដាប់ពាក្យកូនដោយអនុគ្រោះសូមប្រណីបពុតព្រះបិតាដ៏មានធម៌មេត្តាករុណាយ៉ាងក្រៃលែងសូមព្រះអង្គប្រទាននូវសុខសន្តិភាពអំណរសប្បាយភាពគ្មានសង្គ្រាមភាពសុខដុមរមនាដល់សកលលោកទាំងមូលដែលជាប្រជារាស្ត្ររបស់ព្រះអង្គនិងសូមឲ្យជំងឺ COVID-19 ដ៏កាចសាហាវនេះបានរលាយផុតពីផែនដីនេះផងកូនសូមទូលអង្វរអូព្រះជាម្ចាស់កូនសូមអង្វរសូមទៀងព្រះកាស្ដាប់ពាក្យកូនផងដោយអនុគ្រោះសូមប្រណីម្យ៉ាងវិញទៀតកូនក៏សូមអធិដ្ឋានសម្រាប់អស់អ្នកជំងឺអ្នកជួបបញ្ហាផ្សេងសិស្សានុសិស្សជនអនាថានិងក្មេងកំព្រាដល់អស់វិញ្ញាណក្ខន្ធដែលបានចែកឋានទៅហើយជាពិសេសអស់វិញ្ញាណក្ខន្ធដែលគ្មាននរណានឹករលឹកសូមព្រះអង្គមេត្តាសង្គ្រោះពួកគាត់កូនសូមទូលអង្វរអូព្រះជាម្ចាស់កូនសូមអង្វរសូមទៀងព្រះកាស្ដាប់ពាក្យកូនផងដោយអនុគ្រោះសូមប្រណីយើងនឹងទូលអង្វរព្រះអង្គដ៏រួមជាមួយព្រះយេស៊ូវជាព្រះគ្រីស្ទនិងជាអម្ចាស់យើងខ្ញុំអាមែនសូមបងប្អូនចូលរួមបើកសៀវភៅចម្រៀងទំព័រ164មានធ
ពមានទៀននឹងផ្កាក្រអូបពេលក្រៃដែលជាកម្លាំងរបស់យើងសូមទ្រង់ព្រះមេត្តាទទួលដងវាយនេះព្រោះអ្វីដែលកូនមានទាំងជីវិតទាំងព្រះអំណោយទានជាកម្មសិទ្ធិរបស់ព្រះអង្គយើងរួបរួមគ្នាក្នុងដំណាក់ព្រះម្ចាស់យើងប្រជុំគ្នារួមថ្វាយដង្វាយទៅព្រះអង្គយើងថ្វាយនំប៉័ងនិងស្រាទំពាំងបាយជូរដែលជាជីវិតរបស់យើងសូមទ្រង់ព្រះមេត្តាទទួលដងវាយនេះព្រោះអ្វីដែលកូនមានទាំងជីវិតទាំងព្រះអំណោយទានជាកម្មសិទ្ធិរបស់ព្រះអង្គសូមបងប្អូនតាំងចិត្តអធិដ្ឋានរួមជាមួយគ្នាដើម្បីឲ្យសក្ការៈបូជារបស់ខ្ញុំនិងរបស់បងប្អូនគួរព្រះហឫទ័យនៅព្រះជាម្ចាស់ដ៏មានឫទ្យានុភាពសុប្រការសូមព្រះអង្គម្ចាស់ទទួលសក្ការៈបូជាពីដៃរបស់លោកទុកជាការលើកដំកើងសិរីរុងរឿងព្រះនាមព្រះអង្គនិងជាប្រយោជន៍ដល់យើងខ្ញុំព្រមទាំងព្រះសក្គុំទាំងមូលរបស់ព្រះអង្គផងបបិទ្ធព្រះជាម្ចាស់ដ៏មានធម៌មេត្តាករុណាព្រះអង្គទទួលពាក្យអង្វររបស់អ្នកជួយសង្ឃឹមលើព្រះអង្គរួមជាមួយដងវាយដ៏សក្ការៈនេះដោយយើងខ្ញុំមានចិត្តគោរពបម្រើព្រះអង្គសូមព្រះអង្គប្រោសឲ្យយើងខ្ញុំឆ្លងទៅឋានបរមសុខប្រកបដោយសេរីរុងរឿងយើងទូលអង្វរព្រះអង្គដ៏រួមជាមួយព្រះយេស៊ូវជាព្រះគ្រីស្ទនិងជាអម្ចាស់យើងខ្ញុំអាមែនសូមព្រះម្ចាស់គង់នៅជាមួយបងប្អូនហើយគង់នៅជាមួយវិញ្ញាណរបស់លោកផងសូមលើកចិត្តថ្វាយព្រះអង្គយើងលើកចិត្តថ្វាយព្រះអង្គហើយសូមអរព្រះគុណព្រះអម្ចាស់នៃយើងខ្ញុំពិតជាការគួរណាស់ហើយប្របីផងបបិទ្ធព្រះបិតាដ៏វិសុទ្ធជាព្រះអម្ចាស់ដ៏ខ្ពង់ខ្ពស់ហើយមានព្រះជន្មអកាលជានិច្ចពិតជាការគួរណាស់ហើយជាការសង្គ្រោះមែនដែលយើងខ្ញុំសូមអរព្រះគុណព្រះអង្គគ្រប់ពេលវេលានិងគ្រប់ទិដ្ឋាតាមរយៈព្រះយេស៊ូវគ្រីស្ទជាម្ចាស់យើងខ្ញុំពេលយើងខ្ញុំនឹករលឹកដល់ព្រះគ្រីស្ទសោយព្រះជីវង្គតយើងខ្ញុំពុពេញដោយសេចក្តីស្រឡាញ់ពេលយើងខ្ញុំប្រកាសថាព្រះគ្រីស្ទមានព្រះជន្មរស់ឡើងវិញយើងខ្ញុំពុពេញដោយជំនឿរឹងមាំពេលយើងខ្ញុំទង់ទឹងរង់ចាំព្រះអង្គយាងមកវិញប្រកបដោយសេរីរុងរឿងយើងខ្ញុំពុពេញដោយសេចក្តីសង្ឃឹមជានិច្ចអាស្រ័យហេតុនេះហើយបានជាយើងខ្ញុំសូមចូលរួមជាមួយអស់ទេវទូតនិងសន្តាបុគ្គលទាំងឡាយកោតសរសើរព្រះអង្គដោយជារៀងឥតឈប់ឈរថាព្រះដ៏វិសុទ្ធព្រះដ៏វិសុទ្ធព្រះដ៏វិសុទ្ធព្រះអង្គជាព្រះអង្គម្ចាស់នៃពិភពទាំងមូលមេឃនិងដីពោពេញដោយសេរីរុងរឿងរបស់ព្រះអង្គជ័យយោព្រះអង្គឯស្ថានដ៏ខ្ពង់ខ្ពស់បំផុតសូមលើកដំកើងព្រះអង្គដែលយាងមកក្នុងព្រះនាមព្រះអង្គម្ចាស់ជ័យយោព្រះអង្គឯស្ថានដ៏ខ្ពង់ខ្ពស់បំផុតជ័យយោព្រះអង្គឯស្ថានដ៏ខ្ពង់ខ្ពស់បំផុតព្រះដ៏វិសុទ្ធព្រះដ៏វិសុទ្ធព្រះដ៏វិសុទ្ធធម៌អរព្រះគុណដ៏វិសុទ្ធទី2
អោព្រះជាម្ចាស់អើយព្រះអង្គពិតជាព្រះដ៏វិសុទ្ធនិងជាប្រភពនៃភាពដ៏វិសុទ្ធគ្រប់យ៉ាងយើងខ្ញុំសូមទូលងវោព្រះអង្គសូមប្រោព្រះវិញ្ញាណរបស់ព្រះអង្គដូចទឹកសង្សាមមកញ៉ាំងដងវាយទាំងនេះឲ្យបានវិសុទ្ធគឺសូមឲ្យដងវាយនេះបានទៅជាព្រះកាយនិងព្រះលោហិតព្រះម្ចាស់យេស៊ូវគ្រីស្ទសម្រាប់យើងខ្ញុំនៅគ្រាដែលព្រះយេស៊ូវគ្រីស្ទសូមព្រះハរតីឲ្យគេបងជូនព្រះអង្គទៅសោយទុក្ខព្រះអង្គយកនំប៉័នមកកានអូព្រះគុណព្រះបិតាហើយកាត់ប្រជែនឲ្យក្រុមសាវកព្រះមានព្រះបងទូលថាសូមអ្នកខ្វល់គ្នាយកពិសាចុះនេះជារូបកាយរបស់ខ្ញុំដែលត្រូវបូជាសម្រាប់ពេលចុងក្រោយនៃពិធីជប់ទូលថាសូមអ្នកខ្វល់គ្នាយកពេញនេះឲ្យពិសាចុះនេះជារហ័តរបស់ខ្ញុំដែលចង់សម្ព័ន្ធមេត្រីថ្មីនិងគង់វង្សអស់កលជានិច្ចហើយដែលត្រូវបង្ហោដើម្បីលើកលែងទូនៃខ្វល់គ្នានៃមនុស្សជារានអត់កេរនីឲ្យរត់ពីបាបសូមអ្នកខ្វល់គ្នាធ្វើដូច្នេះដើម្បីនឹករលឹកដល់ខ្ញុំនេះជាគំរំការដ៏អស្ចារ្យនៃជំនឿអូព្រះអង្គម្ចាស់អើយយើងខ្ញុំជឿថាព្រះអង្គសោយទីវង្គំនឹងមានព្រះជន្មរស់ឡើងវិញហើយយើងខ្ញុំសូមប្រកាសរហូតដល់ពេលព្រះអង្គយាងបបិទ្ធព្រះមេចាក្នុងពេលដែលយើងខ្ញុំនៅក្រលើកដល់ព្រះបុត្រាសោយទីវង្គតនៅមានព្រះជន្មរស់ឡើងវិញយើងខ្ញុំសូមថ្វាយព្រះកាយដែលបដូរជីវិតនិងព្រះលោហិតដែលបដូរការសង្គ្រោះព្រមទាំងអរព្រះគុណព្រះអង្គទៅបិទត្រង់សុព្រះハរតីឲ្យយើងខ្ញុំសូមនឹងស្ថិតនៅជំពូព្រះភ័ក្ត្រនិងបម្រើព្រះអង្គយើងខ្ញុំសូមលូនទង់កាយទូលងវសូមព្រះអង្គប្រោប្រទានព្រះវិញ្ញាណដ៏វិសុទ្ធប្រមូលដុំយើងខ្ញុំដែលចូលរួមក្នុងព្រះកាយនិងព្រះលោហិតរបស់ព្រះគ្រីស្ទឲ្យទៅជាទ្រង់តែមួយផងបបិទ្ធព្រះមេចាសូមព្រះអង្គនឹកដល់ព្រះសហគមន៍ដែលមាននៅសព្វលើក្នុងពិភពលោកទាំងមូលសូមប្រោឲ្យព្រះសហគមន៍បានគ្រប់លក្ខណៈនៅក្នុងសេចក្តីស្រឡាញ់រួមជាមួយសម្ដេចប៉ាបយើងខ្ញុំ Francisco ខ្ញុំជាអ្នកបម្រើព្រះសហគមន៍យើងខ្ញុំនិងអស់លោកអ្នកដែលមានបន្ទុកដឹកនាំប្រជារាស្ត្រព្រះអង្គសូមព្រះអង្គនឹកដល់អស់បងប្អូនយើងខ្ញុំដែលសម្រាប់លោកដោយមានចិត្តសង្ឃឹមនិងរស់ឡើងវិញព្រមទាំងបុគ្គលទាំងអស់ដែលបានលាចាកលោកនេះនៅក្នុងធម៌មេត្តាករណារបស់ព្រះអង្គសូមព្រះអង្គប្រប្រទានឲ្យបុគ្គលទាំងនោះបានចូលនៅក្នុងពន្លឺនៃព្រះភ័ក្ត្រព្រះអង្គសូមព្រះអង្គអនេតាសូរយើងខ្ញុំទាំងអស់គ្នាបានទទួលជីវិតអស់កលជានិច្ចរួមជាមួយព្រះនាងព្រហ្មចារិនីម៉ារីដែលពុពេញដោយសុភមង្គលជាព្រះមេដារបស់ព្រះជាម្ចាស់រួមជាមួយសន្តាយូសេហ្វជាស្វាមីព្រះនាងជាមួយអស់គ្រីស្ទូនិងអស់សន្តាបុគ្គលនៅគ្រប់សម័យដែលគប់ព្រះハរតីព្រះអង្គយើងខ្ញុំទាំងអស់គ្នាសូមកោតសរសើរនិងលើកដំកើងសេរីរុងរឿងរបស់ព្រះអង្គដោយរួមជាមួយព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រាព្រះអង្គអូព្រះបិតាដ៏មានដេកជានូភាពសពប្រការគឺដោយព្រះគ្រីស្ទជាមួយព្រះគ្រីស្ទនិងក្នុងអង្គព្រះគ្រីស្ទរួមជាមួយព្រះវិញ្ញាណដ៏វិសុទ្ធផងបានជា
បងប្អូនជាទីស្រឡាញ់ដូចព្រះយេស៊ូវបានព្រានប្រដល់យើងខ្ញុំដូចព្រះយេស៊ូវបានណែនាំឲ្យយើងធ្វើដំណើរនៅក្នុងជីវិតអកាលជានិច្ចដើម្បីរួមរស់ជាមួយព្រះបិតាយើងរួមគ្នានៅក្នុងមហាគ្រួសារជាបុត្រាបុត្រីរបស់ព្រះអង្គទូលថាអោព្រះបិតាយើងខ្ញុំដែលគង់នៅឋានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅឋានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំឲ្យយើងខ្ញុំចាញ់ការលបងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមាកំណាយអោព្រះជាម្ចាស់អើយសូមប្រោយើងខ្ញុំឲ្យរួចពីសេចក្តីអាក្រក់គ្រប់យ៉ាងសូមឲ្យយើងខ្ញុំបានប្រកបដោយសេចក្តីសុខសាន្តនៅក្នុងពេលរស់នៅសប្តាហ៍ដោយសារធម៌មេត្តាករុណារបស់ព្រះអង្គសូមឲ្យយើងខ្ញុំរួចពីបាបជានិច្ចនិងផុតពីទុក្ខលំបាកទាំងឡាយយើងខ្ញុំទង់តឹងរងចាំសុភមង្គលតាមសេចក្តីសង្ឃឹមរបស់យើងខ្ញុំគឺជាថ្ងៃដែលព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះយាងត្រឡប់មកវិញត្បិតព្រះអង្គគ្រងរាជ្យទ្រង់មានឫទ្ធានុភាពនិងសេរីរុងរឿងអស់កលជាអង្វែងតរៀងទៅអោព្រះម្ចាស់យេស៊ូវគ្រីស្ទអើយព្រះអង្គមានព្រះបង្ទូលទៅកាន់ក្រុមគ្រីស្ទូតថាខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នកខ្វល់គ្នាខ្ញុំបដូរសេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នកខ្វល់គ្នាសូមព្រះអង្គសូមព្រះハរតីប្រទានឲ្យព្រះសហគមន៍បានប្រកបដោយសេចក្តីសុខសាន្តនិងបានមូលដុំគ្នាជាធ្លុងតែមួយព្រះអង្គមានព្រះជន្មគង់នៅនិងសោយរាជ្យអស់កលជាអង្វែងតរៀនទៅអាមែនសូមឲ្យសេចក្តីសុខសាន្តរបស់ព្រះជាម្ចាស់គង់នៅជាមួយបងប្អូនហើយគង់នៅជាមួយវិញ្ញាណរបស់លោកផងសូមបងប្អូនជូនសេចក្តីសុខសាន្តចំពោះគ្នាទៅវិញទៅមកជាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមអាណិតអាសូរយើងខ្ញុំអោកូនជាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពសូមអាណិតអាសូរយើងខ្ញុំអរគុណជាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមប្រទានសេចក្តីសុខយើងខ្ញុំសូមប្រទានសេចក្តីសុខនេះជាកូនជាមរបស់ព្រះជាម្ចាស់នេះជាព្រះអង្គដែលដកបាបនៃពិភពលោកអស់អ្នកណាដែលព្រះជាម្ចាស់បានត្រាស់ហៅឲ្យចូលរួមក្នុងពិធីជប់លៀងនេះពិតមែនមានសុភមង្គលហើយអូព្រះអង្គម្ចាស់អើយខ្ញុំមិនសមនឹងទទួលព្រះអង្គក្នុងផ្ទះខ្ញុំទេតែសូមព្រះអង្គមានព្រះបន្ទូលតែមួយព្រះអស្មោនោះប្រលឹងខ្ញុំសូមបងប្អូនចូលរួមបើកសៀវភៅចម្រៀងទំព័រ220ទំព័រ220
មានសុភមង្គលហើយមានសុភមង្គលហើយសូមពុញមង្គលហើយអូអ្នកទាំងឡាយដែលដាច់ចិត្តស្គាល់ក្តីក្រខ្សត់នៅក្នុងខ្លួនត្បិតអ្នកទាំងអស់នោះនឹងបានចូលក្នុងព្រះរាជព្រះជាម្ចាស់មានសុភមង្គលហើយមានសុភមង្គលហើយមានសុភមង្គលហើយអូអ្នកទាំងឡាយដែលសោកសៅពិតមានសុភមង្គលហើយនឹងបានក្តីមានសុភមង្គលហើយមានសុភមង្គលហើយសូមបងប្អូនតាំងចិត្តអធិដ្ឋានអព្រះជាម្ចាស់ដ៏មានឫទ្ធានុភាពសុប្រការព្រះអង្គប្រទានព្រះការប្រោឲ្យយើងខ្ញុំទៅជាបុត្រធីតារបស់ព្រះអង្គយើងទូលងវព្រះអង្គដ៏រួមជាមួយព្រះយេស៊ូវជាព្រះគ្រីស្ទនិងជាអម្ចាស់យើងខ្ញុំអាមែនទៅជាបងប្អូនជាទីស្រឡាញ់បានផ្សាយពីពុជាពីព្រះវិហារសន្តិទេរេសាព្រៃក្បាស់នឹងយើងនឹងបន្តមួយអាទិត្យទៀតអាទិត្យក្រោយខ្ញុំនឹងផ្សាយពីពុជាពីភ្នំពេញថ្មីដើម្បីបាក់មហាសន្និបាតរួមជាមួយព្រះសាគមនៅក្នុងពិភពលោកទាំងមូលនឹងម៉ោង9ព្រឹកប្រហែលឬម៉ោង3រសៀលចាំមើលយើងប្រាប់ទៀតដូច្នេះយើងសង្ឃឹមពុតអាទិត្យក្រោយយើងអាចចូលវិហារធម្មតាវិញដឹងឲ្យបងប្អូនគ្រីស្ទបរិស័ទយកចិត្តទុកដាក់ត្រៀមខ្លួនដើម្បីទទួលព្រះកាយព្រះគ្រីស្ទដើម្បីទទួលអកេសញ្ញានានាសាធារថ្មីមកយើងបន្តនៅក្នុងរបៀបនឹងបងប្អូនត្រូវតែត្រៀមខ្លួនដែរដើម្បីទទួលអប់រំជំនឿផ្ទាល់តាមព្រះសាគមនីមួយដើម្បីឲ្យជីវិតរបស់យើងតែទៅរកជីវិតអកលជានិច្ចអាចធ្វើដំណើរទៅមុខតទៅទៀតជានៅពេលនេះយើងឲ្យព្រះពូនឹងយើងយកចិត្តទុកដាក់ដើម្បីប្រកាសដំណឹងល្អនៅក្នុងពិភពលោករបស់យើងនៅក្នុងសង្គមរបស់យើងនៅក្នុងគ្រួសាររបស់យើងនៅក្នុងបច្ចុប្បន្ននេះសូមព្រះមេត្តាគង់នៅជាមួយបងប្អូនសូមព្រះដ៏មានទេជានុភាពសុប្រការព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធប្រទានព្រះពរឲ្យអស់បងប្អូនអាមែនសូមអស់បងប្អូនអញ្ជើញឲ្យបងព្រះជាម្ចាស់សូមបងប្អូនបើកសិភ័យចម្រៀងទំព័រ2
តតារុងរឿងខ្លាពេញខែពេញបរមីសូមបងភ្លឺឲ្យយើងគ្រីស្ទបរិស័ទឲ្យកាន់តាមក្រឹតវិន័យព្រះគ្រីអសម្ដេចព្រះវរមេត្តាសូមមេត្តាប្រគល់អ្នកបានីស្ថានដីក៏មិនខ្ញុំស្ថានដ៏ខ្ពង់ខ្ពស់រួបរวมនឹងអស់ទាំងទេវទូតជនទាំងឡាយកំពុងគោរពទ្រង់មានសម្ដេចតតែងវិមានអសម្ដេចព្រះវរមេត្តាសូមមេត្តាប្រគល់អ្នកបាបនាស្ថានដីកំពុងត្រូវលំបាកសូម